សំលេងកងឃ្មោះងាយពីរោះពេក្រៃលេងលេងចងដៃអូនហើយណាយើងទាំងពីរនាងអង្គុយត្រសងញាតមិត្តតូនមងឲ្យប៉ោឲ្យចៃមងទៅស្រុកយួនណាយរៀនក្បួនយុទ្ធសាស្ត្រមងមកដល់ផ្ទះអូនបែកញ៉ាមានថ្មីអូនយករុកកែតែជាមន្ត្រីធ្វើមិនដាច់រូបប្តីឋានៈពលតោនឹងហើយជីវិតពលតោអាប់គប់ពលតោគ្មានទ្រព្យឲ្យគប់ចិនដាកាបានមិនខែស្រីប្រាសាវាដូចពាក្យលោកថាហប់ទឹកសំឡឹងកាក់តែណាเรื่องนั้นไงตกมวยลายจ้องเรื่องใสผัดพร้องที่เรื่องงาธรรมดาเรื่องทมเชียงแก่คือจิตไทยมาราលាស្រីសាវាលៀបការអងក្លិនស្រីសាវាលៀបការអងក្លិន